នារយៈពេល50ឆ្នាំចុងក្រោយនេះចំណីអាហារមានជើងវែងណាស់ម្ហូបក្នុងចានរបស់យើងអាចមានប្រភពមកពីជើងមេឃម្ខាងទៀតការចម្លងមេរោគនៅទីនោះតែអាចមានកើតចេញជាជំងឺនៅចុងម្ខាងទៀតនៃភពផែនដីនេះហើយសម័យពិភពលោកភាវូបនីយកម្មមនុស្សភាគច្រើនខ្លាំងណាស់នៅលើលោកយើងនេះតែងតែបានឆ្លងកាត់ឬក៏ស្គាល់យ៉ាងហោចណាស់ម្ដងក្នុងមួយជីវិតរបស់ខ្លួនការកើតជំងឺដែលបង្កឡើងដោយចំណីអាហារឬក៏ដោយសារទឹកមិនស្អាតហើយប្រសិនបើយើងនឹកគិតដល់បញ្ហានេះភ្លាមនោះយើងនឹងដឹងថាតើវាជាការសំខាន់និងចាំបាច់ប៉ុណ្ណាដែលត្រូវជួយការពារនិងធានាឲ្យបានឲ្យមានសុវត្ថិភាពចំណីអាហារកុំឲ្យធ្លាក់ជាប់មានមេរោគមានបាក់តេរីមានពពួកប៉ារ៉ាស៊ីតឬក៏មានធាតុពុលមានជាតិគីមីបំផ្លាញសុខភាពចំណីអាហារគ្មានសុវត្ថិភាពគឺជាភ្នាក់ងារបង្កឲ្យមានជំងឺប្រមាណជាង200ប្រភេទដែលរាប់តាំងពីជំងឺស្រាលបែបរាគរូសរហូតដល់ជំងឺធ្ងន់ធ្ងរបែបមហារីកក្នុងមួយឆ្នាំមានអ្នកជំងឺរាប់លានអ្នកបានធ្លាក់ខ្លួនឈឺនិងជាច្រើនអ្នកបានស្លាប់បន្ទាប់ពីបានទទួលទានចំណីអាហារមិនស្អាតមិនគួរបរិភោគគ្រាន់តែជំងឺរាគមួយតែប៉ុណ្ណោះវាសម្លាប់ជីវិតមនុស្សអស់ប្រមាណជាង2លានអ្នកភាគច្រើនជាកុមារនិងទារកចំណីអាហារមិនស្អាតអាចបង្កឲ្យមានបញ្ហាសុខភាពទៅថ្ងៃមុខរោគសញ្ញាដែលគេឃើញមានញឹកញាប់និងដូចគ្នាច្រើនគឺការចុកពោះក្អួតនិងរាគចំណីអាហារពុលព្រោះមានសារធាតុរ៉ែអាចនឹងក្លាយទៅជាមូលហេតុដែលនាំឲ្យខូចសុខភាពទៅថ្ងៃអនាគតរហូតក្លាយទៅជាជំងឺមហារីកឬក៏ជំងឺនៅប្រព័ន្ធប្រសាទតើចំណីអាហារដែលគ្មានសុវត្ថិភាពនឹងអាចបង្កគ្រោះថ្នាក់យ៉ាងណាខ្លះដល់សុខភាពសូមស្ដាប់ប្រសាសន៍លោកសាស្ត្រាចារ្យវិជ្ជាបណ្ឌិតអាន់តួនអង់ត្រឺម៉ុងសាស្ត្រាចារ្យនៅសាកលវិទ្យាល័យវិទ្យាសាស្ត្រប៉ារីឌីដេរ៉ូLes principales maladies sont encore les salmonelloses. ជំងឺដែលគេជួបប្រទះញឹកញាប់ជាងគេគឺជាជំងឺដែលបង្កឡើងដោយបាក់តេរី Salmonella ជាប់លេខ1នៅលើពិភពលោកបន្ទាប់មកគឺបាក់តេរី Campylobacter ដែលបង្កឲ្យមានជំងឺរាគជំងឺដែលបង្កដោយបាក់តេរីច្រើនតែជាជំងឺរាគរូសនិងក្នុងករណីកម្របង្កឲ្យមានការរលូតកូនឬរលាកស្រោមខួរក្បាលបាក់តេរីទាំងអស់មានច្រើននៅក្នុងសាច់សត្វដែលចិញ្ចឹមមិនបានល្អទើបធ្វើឲ្យមានការឆ្លងបាក់តេរីដល់សាច់ជួនកាលគេឃើញមានបាក់តេរីទាំងអស់នោះនៅក្នុងបន្លែដែលស្រោចជាលាមករួចទើបមានការចម្លងនិងឆ្លងតាមទឹក Ces légumes peuvent être contaminés par l'eau. ថ្នាំសម្លាប់មេរោគឬក៏ថ្នាំផ្សះថ្នាំអង់ទីប៊ីយោទិកអាចព្យាបាលជំងឺបង្កឡើងដោយពពួកបាក់តេរីទាំងអស់នេះបានយ៉ាងឆាប់រហ័សក៏ប៉ុន្តែដែលហេតុតែបំរើបំរាស់ថ្នាំផ្សះមានច្រើនជ្រុលនិងហួសហេតុទាំងនៅក្នុងវិស័យកសិកម្មចិញ្ចឹមសត្វនិងនៅក្នុងសង្គមរបស់មនុស្សលើកបច្ចុប្បន្នថ្នាំផ្សះក៏លែងសូវមានប្រសិទ្ធភាពពីព្រោះតែបាក់តេរីទាំងអស់នោះវាធន់នឹងថ្នាំវាស៊ាំទៅហើយភាពស៊ាំនឹងថ្នាំសម្លាប់មេរោគនេះហើយដែលជាការគំរាមកំហែងយ៉ាងខ្លាំងសម្រាប់វិទ្យាសាស្ត្រសម័យទំនើបនិយាយអំពីបញ្ហាសារធាតុគីមីវិញចំណីអាហារសម័យបច្ចុប្បន្ននេះមានផ្ទុកសារធាតុគីមីកាន់តែច្រើនឡើងមិនថាជាសារធាតុគីមីសំយោគថ្នាំសម្លាប់សត្វល្អិតថ្នាំគីមីឬក៏គីមីពុលបែបធម្មជាតិនៅក្នុងចំណីអាហារនោះទេសារធាតុគីមីមានប្រើស្ទើរតែនៅក្នុងគ្រប់ចំណីអាហារមិនថានៅក្នុងសាច់នៅក្នុងត្រីបន្លែឬក៏ម្ហូបធ្វើស្រាប់គ្រឿងកំប៉ុងអាហារក្រៀមឬក៏ជាផលិតផលមានជាតិទឹកដោះគោនោះឡើយមិនតែប៉ុណ្ណោះសោតបរិស្ថាននៅជុំវិញខ្លួនរបស់យើងគឺពោពេញទៅដោយសារធាតុពុលដោយមេរោគតាមបែបធម្មជាតិឬក៏ពុលដោយបរិស្ថានទាំងនេះហើយសុទ្ធសឹងតែជាកង្វល់សម្រាប់សុខភាពទៅថ្ងៃអនាគតទាំងអស់អ្វីបើចំណីអាហារដែលបង្កប់ទៅដោយសារធាតុពុលគីមីពេលខ្លះត្រូវបានគេអះអាងថាមិនបង្កឲ្យមានជំងឺអ្វីមែននៅពេលបរិភោគភ្លាមក៏ប៉ុន្តែអង្គការសុខភាពពិភពលោកបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះឥទ្ធិពលនិងផលប៉ះពាល់ចំពោះសុខភាពទៅថ្ងៃអនាគតបន្ទាប់ពីបានប្រឈមឬក៏ទទួលទានសារធាតុគីមីទាំងអស់នោះក្នុងបរិមាណទាបតែអស់បន្លាយរាប់ខែរាប់ឆ្នាំជាប់គ្នាយូរទៅចំណីអាហារគឺជាអាហារូបត្ថម្ភដ៏សំខាន់សម្រាប់មនុស្សលោកក៏ប៉ុន្តែក៏ជាប្រភពប្រឈមខ្លាំងជាងគេគឺការពុលមានពីរយ៉ាងពុលធម្មជាតិនិងពុលបរិស្ថានជាពិសេសបរិស្ថានពុលដែលជាប់ជានិច្ចនិងកាន់តែខ្លាំងឡើងជាលំដាប់
មានចំណីអាហារខ្លះក៏មានជាតិពុលពីធម្មជាតិដូចជាពពួកមីកូតុកស៊ីនឬក៏ប៊ីយ៉ូតុកស៊ីននៅក្នុងសមុទ្រឬក៏ជាតិពុលរបស់ពពួកផ្សិតអត្រានៃជាតិពុលទាំងអស់នេះអាចមានតិចឬក៏ច្រើនទៅតាមកំណើតឬក៏ទៅតាមបរិស្ថានក៏ប៉ុន្តែប្រសិនបើយើងត្រូវប្រឈមមុខនឹងសារធាតុពុលបែបនេះយូរទៅនោះប្រព័ន្ធការពារខ្លួនរបស់យើងអាចនឹងត្រូវរំខានការលូតលាស់នឹងមិនមានប្រក្រតីឬក៏អាចបង្កឲ្យមានជំងឺមហារីកចំពោះបរិស្ថានពុលដែលមានលក្ខណៈជាប់ជាប្រចាំនិងការឡើងជាលំដាប់មិនថានៅក្នុងបរិយាកាសជុំវិញខ្លួនឬក៏នៅក្នុងខ្លួនគឺជាអ្វីដែលគួរឲ្យព្រួយបារម្ភខ្លាំងមែនទែនសារធាតុពុលនៅក្នុងបរិស្ថានដែលគេជួបប្រទះញឹកញាប់ជាងគេគឺជាលទ្ធផលនៃការលូតលាស់របស់រោងចក្រឧស្សាហកម្មនិងការដុតកម្ទេចសំរាមសារធាតុគីមីពុលនេះមានពេញផ្ទៃបរិយាកាសនៅក្នុងបរិស្ថានលើលោកមានកម្លាំងពុលខ្លាំងបំផុតអាចជំរុញឲ្យមានបញ្ហាដល់ហ្សែនដល់ការលូតលាស់ដល់ប្រព័ន្ធការពារខ្លួនដល់អុកម៉ឺននិងចុងក្រោយបំផុតគឺការបង្កជំងឺមហារីកពពួករ៉ែធ្ងន់ធ្ងរដូចជាសំណបារតក៏អាចនឹងធ្វើឲ្យប៉ះពាល់ដល់ប្រព័ន្ធប្រសាទដល់តម្រងនោមចំណីអាហារចម្លងយករ៉ែទាំងអស់នោះគឺតាមរយៈបរិយាកាសខ្យល់ទឹកនិងដីមានផ្សែងពុលដែលមានការប្រើប្រាស់ជីគីមីរោងចក្រឧស្សាហកម្មនៅជុំចិត្តខាងក្រោមនេះគឺជាអនុសាសន៍5យ៉ាងសម្រាប់ជួយលោកអ្នកនាងឲ្យបានទទួលទានអាហារមានសុវត្ថិភាពទី1គឺលាងដៃទី2ត្រូវបែងចែកបន្លែផ្លែឈើស្រស់កុំឲ្យនៅលាយជាមួយនឹងសាច់ឆៅចម្អិនម្ហូបឲ្យបានឆ្អិនល្អរក្សាអាហារនិងបន្លែសាច់ក្នុងទូទឹកកកទូត្រជាក់បើមិនគ្មានលទ្ធភាពទេត្រូវតែឆាប់បរិភោគនិងចុងក្រោយគឺប្រើទឹកស្អាតសូមស្ដាប់ប្រសាសន៍របស់លោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតអាន់តួនអាដ្រូម៉ុងជាថ្មីអំពីកាយវិការសំខាន់ៗក្នុងការទទួលទានអាហារដែលមានការគំរាមកំហែងពីពពួកបាក់តេរីនិងថ្នាំពុលគីមី Oui, se laver les mains, notamment lorsqu'on prépare ces aliments, parce que, en fait, il faut savoir que កាយវិការទី1គឺការលាងដៃគ្រប់អាហារឆៅសុទ្ធតែមានបាក់តេរីទាំងអស់ជាពិសេសសាច់នៅពេលធ្វើម្ហូបបាក់តេរីនឹងឆ្លងមកជាប់នឹងដៃនិងជ្រុញនិងកាំបិតរួចអាចចម្លងទៅម្ហូបអាហារដទៃទៀតបើសិនបើយើងមិនបានលាងដៃឲ្យស្អាតដូច្នេះត្រូវលាងដៃមុនក្រោយនិងពេលកំពុងធ្វើម្ហូបហើយដើម្បីបញ្ជៀសការពុលអាហារត្រូវតែចម្អិនសាច់បន្លែឲ្យឆ្អិនល្អជាពិសេសសាច់ចិញ្ច្រាំបាក់តេរីភាគច្រើនមិនអាចធ្ងន់នឹងកម្ដៅលើសពី65អង្សាទេសូមកុំឲ្យកុមារក្រោមអាយុ5ឆ្នាំទទួលទានសាច់ឆៅចំពោះមធ្យោបាយការពារប្រឆាំងនឹងចំណីអាហារដែលមានសារធាតុពុលគីមីដែលជាគ្រោះថ្នាក់ធ្ងន់សម្រាប់រយៈពេលយូរវិញវិធីដែលល្អជាងគេគឺត្រូវបរិភោគអាហារបន្លែផ្លែឈើត្រីសាច់បដូរគ្នាឆ្លើយបានច្រើនមុខការបរិភោគបន្លែផ្លែៗគ្នាមិនត្រឹមតែល្អផ្នែកអាហារូបត្ថម្ភនិងទាំងការប្រឈមនឹងគ្រោះហានិភ័យផ្សេងៗដូចជាមិនប្រឈមខ្លាំងនឹងសារធាតុគីមីពុលមួយមុខខ្លាំងពេក La diversification va éviter d'avoir une surexposition à un agent chimique, par exemple. នេះគ្រាន់តែជាវិធីងាយៗដែលលោកសាស្ត្រាចារ្យអាចផ្ដល់ជាដំបូន្មានជូនអស់លោកអ្នកនាងស្ដាប់ជាអតិថិជននិងជាអ្នកបរិភោគតែប៉ុណ្ណោះក៏ប៉ុន្តែដើម្បីលើកស្ទួយសុវត្ថិភាពចំណីអាហារឲ្យបានកាន់តែប្រសើរនិងប្រកបនោះគេត្រូវការមានឆន្ទៈនយោបាយជាមួយផងសុវត្ថិភាពចំណីអាហារគឺជាទំនួលខុសត្រូវគ្រប់ជាន់ថ្នាក់មិនថារដ្ឋាភិបាលសង្គមស៊ីវិលត្រូវតែមានការចូលរួមស្មារតីគ្នាទាំងអស់ពីសំណាក់ក្រសួងសេដ្ឋកិច្ចពាណិជ្ជកម្មសុខាភិបាលកសិកម្មអប់រំស្ថាប័នរដ្ឋាភិបាលសង្គមស៊ីវិលនិងសហគមន៍អតិថិជនស្បៀងអាហារបច្ចុប្បន្នគ្មានព្រំដែនទៀតទេវាហាក់ដូចជាកាន់តែចាំបាច់ខ្លាំងឡើងដែលគ្រប់គ្នាត្រូវតែពង្រឹងប្រព័ន្ធសុវត្ថិភាពចំណីអាហារនៅក្នុងប្រទេសរៀងៗខ្លួននិងរវាងពីប្រទេសមួយទៅប្រទេសមួយហេតុដូច្នេះហើយបានជាអង្គការសុខភាពពិភពលោកនៃឱកាសទិវាសុខភាពពិភពលោកថ្ងៃទី7មេសាឆ្នាំ2015នេះបានលើកទឹកចិត្តឲ្យមានការខិតខំប្រឹងប្រែងការពារសុវត្ថិភាពចំណីអាហារតាំងពីការដាំដុះនៅកសិដ្ឋានរហូតដល់ពេលដួសជាម្ហូបដាក់ចាននិងនៅរាល់គ្រប់ដំណាក់កាលដែលចំណីអាហារទាំងអស់នោះឆ្លងកាត់ដកស្រង់ដោយតំបន់សុខភាពប្រសិនបើករណីប៉ះពាល់ដល់កម្មសិទ្ធិបញ្ញាសូមតាក់ទងមក Telegram តំបន់សុខភាពសូមអរគុណ